OK សួស្តីបងប្អូនទាំងអស់គ្នាបាទវិលត្រឡប់មកជួបគ្នាសារជាថ្មីហើយបងប្អូនបាទនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញប្រាប់បងប្អូនទាំងអស់គ្នាអំពីរបៀបបាទបដូរឈ្មោះ Facebook របស់យើងបាទក្នុងឆ្នាំ2025ឆ្នាំ2026បាទនៅក្នុងឆ្នាំ2025ឆ្នាំ2026ខាងមុខនេះបាទក្រុមហ៊ុន Facebook មានការ update តិចតួចក្នុងការបដូរឈ្មោះ Facebook បាទអញ្ចឹងបងប្អូនដែលមិនទាន់ចេះបដូរឈ្មោះ Facebook បាទអាចមើលវីដេអូខ្ញុំដល់ចាប់បានបាទចឹងបងប្អូនដែលថ្មីថ្មីមុននឹងចូលទៅក្នុងវីដេអូសូមកុំភ្លេចជួយ Subscribe Channel ខ្ញុំម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីដែលខ្ញុំ upload មុនគេបងប្អូនបាទតោះកុំឲ្យខាត់ពេលវេលាយូរបងប្អូនចូលទៅក្នុងវីដេអូខ្ញុំទាំងអស់គ្នាបាទជាដំបូងបងប្អូនចូលមកក្នុង Facebook មកបាទបងប្អូនចូលមកដល់ក្នុង Facebook បងប្អូននឹងឃើញរូបបែបនេះបាទរូបផ្ទាំង profile របស់យើងបែបនេះបាទបន្ទាប់ពីបងប្អូនចូលមកដល់ក្នុង Facebook ចេញបែបនេះហើយបងប្អូនត្រូវចុចកន្លែងសញ្ញារូបរបស់យើងបងប្អូនបាទនេះបាទ OK បន្ទាប់ពីបងប្អូនចុចចូលមកដល់កន្លែងហ្នឹងហើយបាទគឺកន្លែង profile របស់យើងគឺមានឈ្មោះរបស់យើងបាទអញ្ចឹងខ្ញុំចង់បដូរឈ្មោះរបស់ខ្ញុំចេញបាទខ្ញុំចង់ដាក់ឈ្មោះផ្សេងអញ្ចឹងទៅបាទអញ្ចឹងបន្ទាប់ពីបងប្អូនចូលមកដល់កន្លែងហ្នឹងហើយបងប្អូនត្រូវអស់មកខាងក្រោមបាទបងប្អូនអស់មកខាងក្រោមមកបងប្អូនបាទអស់មួយមួយបាទបន្ទាប់មកទៀតបងប្អូនត្រូវរកពាក្យថា see more បាទនេះចុចមកបាទហើយអស់មកខាងក្រោមទៀតបាទយើងអស់មកខាងក្រោមទៀតហើយបងប្អូនត្រូវយកពាក្យថា setting and privacy បាទកន្លែង setting and privacy នេះអាកន្លែងសញ្ញាកងចាក់បងប្អូនបាទបើបងប្អូនមិនចេះអង់គ្លេសទេបងប្អូនចំណាំទៅបាននេះអាកន្លែងសញ្ញាកងចាក់ហ្នឹងបាទចុចពីលើវាមកផ្លាក់មកបាទ OK បាទបន្ទាប់ពីបងប្អូនចុចមកដល់កន្លែងហ្នឹងហើយបងប្អូនត្រូវយកកន្លែងរូបមនុស្សបាទឥឡូវនេះអាកន្លែងវាដាក់ពាក្យថា settings បាទ settings បាទកន្លែងរូបមនុស្សហ្នឹងបងប្អូនបាទចុចពីលើវាប៉ក់មកបាទ OK បន្ទាប់ពីបងប្អូនចុចចូលមកដល់កន្លែងហ្នឹងហើយបងប្អូនត្រូវនេះបាទចុចកន្លែង see more បាទ see more in account center បាទចុចកន្លែងហ្នឹងប៉ក់មកបាទ OK បាទបន្ទាប់ពីបងប្អូនចុចចូលមកដល់កន្លែងហ្នឹងហើយបងប្អូនត្រូវចុចពីលើសញ្ញា profile របស់យើងបាទ OK បន្ទាប់មកទៀតបងប្អូនត្រូវចុចពីលើកន្លែងហ្នឹងមួយទៀតបាទកន្លែងនេះអានេះ Instagram អានេះ Facebook បាទអញ្ចឹងយើងចុចពីលើ Facebook មកបាទ OK បន្ទាប់ពីចុចចូលមកដល់កន្លែងហ្នឹងហើយវាដាក់ថា name អានេះ username អានេះ profile picture អានេះ avatar បាទអានេះ Facebook បាទអញ្ចឹងកត្តាដែលយើងត្រូវធ្វើគឺយើងដូរឈ្មោះបាទអញ្ចឹងយើងចុចអាខាងលើនេះមកបាទដើម្បីបដូរឈ្មោះបាទនេះគឺជាឈ្មោះខ្ញុំដែលខ្ញុំមិនទាន់ដូរបាទគឺឈ្មោះអ៊ុនណារតបាទអញ្ចឹងខ្ញុំចុចកន្លែងហ្នឹងមកដើម្បីបដូរឈ្មោះហ្នឹងចេញបាទឥឡូវខ្ញុំចង់បដូរឈ្មោះហ្នឹងបាទខ្ញុំដាក់ឈ្មោះខ្ញុំដាក់ជាអក្សរតូចវិញមិនខ្ញុំដាក់ខុសបងប្អូនបាទនេះបាទដាក់ឈ្មោះ UN បាទដដែលទេប៉ុន្តែខ្ញុំចង់កែឈ្មោះខ្ញុំបងប្អូនបាទ UN អានេះដាក់ណារតបាទបាទបងប្អូនដាក់មកដាក់ឈ្មោះអីក៏បានដែរបាទខ្ញុំដាក់ឈ្មោះខ្ញុំដដែលខ្ញុំគ្រាន់តែឧទាហរណ៍ប្រាប់បងប្អូនទេបាទអញ្ចឹងឈ្មោះខ្ញុំបែបនេះបាទអញ្ចឹងបងប្អូនចង់ដាក់ដាក់មិនទៅដាក់មិនក៏ដាក់ទៅសាច់ទៅបងប្អូនបើសិនជាបងប្អូនចង់ដាក់អក្សរខ្មែរបាទក៏បានដាក់អក្សរអង់គ្លេសក៏បានដាក់អក្សរចិនក៏បានអក្សរយួនក៏បានអក្សរជប៉ុនក៏បានដែរដាក់បានទាំងអស់បងប្អូនបាទអញ្ចឹងបងប្អូនស្រឡាញ់អក្សរអីដាក់អក្សរហ្នឹងទៅបន្ទាប់ពីបងប្អូនដាក់កន្លែងនេះគឺឈ្មោះបាទឈ្មោះតកូលរបស់យើងកន្លែងនេះគឺឈ្មោះឈ្មោះស៊ីនរបស់យើងបងប្អូនបាទ OK បន្ទាប់ពីបងប្អូនធ្វើការដូរឈ្មោះហើយបងប្អូនចុចកន្លែងនេះ review change លេខហ្នឹងមកបាទ OK បន្ទាប់មកទៀតវាឲ្យយើងរើសមួយទៀតវាដាក់ថាអ៊ុនណារតឬក៏ណារតអ៊ុនបាទអញ្ចឹងវាមានជម្រើសពីរបាទអញ្ចឹងបើសិនជាបងប្អូនយកអ៊ុនណារតចុចកន្លែងនេះបើយកណារតអ៊ុនចុចខាងក្រោមនេះអញ្ចឹងខ្ញុំចង់ដាក់ឈ្មោះអ៊ុនណារតបាទខ្ញុំអត់ចង់យកណារតអ៊ុនទេបាទអញ្ចឹងបងប្អូនចុចកន្លែង save change មកបាទអញ្ចឹងយើង OK ឥឡូវយើងបានហើយបើដាក់ថា name upload successful អញ្ចឹងមានន័យថាឈ្មោះរបស់យើងដូរបានសម្រេចហើយឥឡូវយើងចេញមកខាងក្រៅបាទមើលឈ្មោះរបស់យើងថាតើយើងដូរបានហើយឬនៅបាទនេះចុចផ្លាច់មក OK បាទមិញឈ្មោះខ្ញុំមានអក្សរធំទាំងពីរឥឡូវខ្ញុំដូរបានហើយបងប្អូននេះបាទអ៊ុនណារតបាទអញ្ចឹង Facebook ក្នុងឆ្នាំ2005 2026នេះបាទគឺបាទ update បន្តិចបន្តួចទេបាទគឺ update ខុសគ្នាជាមួយនឹង2024បន្តិចបន្តួចទេបាទអញ្ចឹង Facebook របស់ខ្ញុំដូរបានសម្រេចហើយអញ្ចឹងបងប្អូនសង្ឃឹមថាអាចនឹងធ្វើបានទាំងអស់គ្នាបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចនឹងយល់បាទបើសិនជាបងប្អូនមិនយល់បាទសូម comment នៅខាងក្រោមវីដេអូខ្ញុំខ្ញុំបាទនឹងធ្វើការឆ្លើយតបបាទសូមអរគុណ។